ជាសពុកម៉ែបងប្អូនអរគ្នាបាទខ្ញុំមកបាយបងប្អូនបានស្គាល់នៅដើមខ្មៀបងប្អូនបាទយើងយកសម្បកវាមកធ្វើជាសិទ្ធបុរាណបងប្អូនអរគ្នាបាទនេះគឺជាដើមខ្មៀបងប្អូនអរគ្នាចឹងបងប្អូនដែលស្គាល់ដើមខ្មៀបងប្អូនអរគ្នាគឺជាសម្បករបស់វាបងប្អូននេះគេស្ទោះយកសម្បកវាឡើងសោះបងប្អូនបាទគឺសម្បកខ្មៀនេះគឺអាចជួយព្យាបាលជំងឺកាពះពោះវៀនបងប្អូនអរគ្នាចឹងបងប្អូនណាដែលមានជំងឺកាពះពោះវៀនរ៉ាំរ៉ៃបងប្អូនអរគ្នាអាចយកសម្បកខ្មៀបងប្អូនយកទៅដាំទឹកផឹកអាចជួយព្យាបាលជំងឺកាពះពោះវៀនបានបងប្អូនបានខ្ញុំសួរបងប្អូនបានឃើញនេះគេយកសម្បកវាចឹងបងប្អូននេះសម្បកខ្មៀបងប្អូនចាំបងប្អូនណាដែលស្គាល់ដើមខ្មៀដែលស្គាល់សម្បកខ្មៀថ្ងៃនេះគឺខ្ញុំមកវាយបងប្អូនបានស្គាល់នេះគឺសម្បកវាបងប្អូននេះគឺអនុវត្តរបស់គ្នានេះសម្បកខ្មៀចឹងបងប្អូនណាដែលឈឺកាពះរ៉ាំរ៉ៃហើយឈឺកាពះរ៉ាំរ៉ៃបងប្អូនអាចសួសសម្បកខ្មៀយកទៅដាំទឹកផឹកបានបងប្អូនអរគ្នាបាទហើយនេះគឺដើមវាបងប្អូនគឺដើមមកវានេះគេសួសយកវាឡើងគេស្នាមគេសួសបងប្អូនគឺគេយកវាទៅដាំទឹកផឹកបងប្អូនអរគ្នាគឺវាមានជាតិចត់ខ្លាំងបងប្អូនបាទគឺជួយជំងឺកាពះពោះវៀនចឹងបងប្អូនណាដែលមានជំងឺកាពះពោះវៀនអាចសួសយកសម្បកខ្មៀយកទៅដាំទឹកផឹកបានបងប្អូនអរគ្នាគឺដើមខ្មៀនេះបងប្អូនអរគ្នានេះដើមមកវាអានេះគឺជាសម្បករបស់វាបងប្អូនអរគ្នាចឹងបងប្អូនណាដែលមានជំងឺកាពះរ៉ាំរ៉ៃគឺបងប្អូនអាចសួសសម្បកខ្មៀយកទៅដាក់ហាលវាស្ងួតហើយយកទៅដាំទឹកផឹកបងប្អូនបាទគឺអាចជួយព្យាបាលជំងឺកាពះពោះវៀនបានបងប្អូនទាំងអស់គ្នាបាទនេះគឺជាសម្បកវាបងប្អូនសម្បកខ្មៀនេះបងប្អូនបាទចាអរគុណបងប្អូនអរគ្នាបាទខ្ញុំមកបាយបងប្អូនបានស្គាល់នៅរុក្ខជាតិដែលជាឱសថបុរាណអាចជួយព្យាបាលជំងឺកាពះបានបងប្អូនអរគ្នាគឺសម្បកខ្មៀបងប្អូនបាទនេះគឺជាដើមមកវាបងប្អូនអរគ្នានេះដើមមកវានេះស្លឹករបស់វាគឺល្អិតល្អិតទេបងប្អូនអរគ្នាសម្បកខ្មៀនេះចាំបងប្អូនអាចសួសសម្បកវាយកទៅដាក់ហាលវាស្ងួតហើយឬមួយយើងអាចដាំទាំងស្រស់ក៏បានដែរបងប្អូនបាទគឺខ្មៀនេះគឺវាមានចិត្តខ្លាំងណាស់បងប្អូនអរគ្នាគឺអាចជួយព្យាបាលជំងឺកាពះពោះវៀនបានបងប្អូនទាំងអស់គ្នាចាំបងប្អូនណាដែលមានជំងឺកាពះពោះវៀនរ៉ាំរ៉ៃបងប្អូនអាចសួសសម្បកខ្មៀយកទៅដាំទឹកផឹកបានបងប្អូនអរគ្នាបាទអញ្ចឹងអរគុណបងប្អូនអរគ្នាបាទជម្រាបលាបងប្អូននេះគឺជាទឹកឱសថសម្បកខ្មៀដែលយើងបានចម្រាញ់ឲ្យបងប្អូនអរគ្នាគឺមានចិត្តចាត់បងប្អូនបាទអញ្ចឹងបងប្អូនណាដែលមានជំងឺកាពះពោះវៀនអាចវាសាសម្បកខ្មៀដាំទឹកផឹកបងប្អូនអរគ្នានេះគឺខ្ញុំបាញ់បងប្អូនអរគុណជម្រាបលា